មានបរិខខៃខម្នាក់ឈ្មោះចន់តូចញញហើយថ្ងៃគាត់មានជីវភាពខៃខគាត់មិនដឹងថារកស៊ីអីល្អទេមានតែចាប់ថៃមួយថ្ងៃចាប់ថៃបាន2 3 4 5តែគាត់នៅតែលហេមលហាមព្រោះថៃ4 5ហ្នឹងចែកកូនវាមិនគ្រប់ផងព្រោះកូនគាត់មានដល់7តែកញ្ជាក់មួយគាត់ក៏ទៅរកជំនួយហ្នឹងពីបងប្រុសអ្នកមានក្បាលពោះអ៊ុចបងប្រុសនោះអត់បានហុចអីឲ្យគាត់ទេក៏ហែដៃថាគ្មានអាណាជួយឯងបានទេ2 3ថ្ងៃនេះដែរគ្រួសារចន់តូចញញអត់មានអីឆីកូនប្រុសច្បងក៏លក់លៃទៅសុំចំណីពីអ៊ំតែអ៊ំនឹងនៅតែមិនអោយអ្វីសោះម្ល៉េះហើយចន់តូចញញក៏សម្រេចចិត្តដើរថុកស្ពាយចំណាញ់សម្ដៅទៅបឹងកែវភ្នែកសម្លឹងទៅសំណាញ់ដល់កាចាស់ធ្លុះធ្លាយច្រើនចំណាស់ហួយហើយក៏បង់ទៅចូលក្នុងទឹកឆាប់អីទៅជាប់អីគិតថាប្រហែលជាបានថៃច្រើនហើយធ្ងន់តែពេលបើកចំណាញ់មើលមានអីកែបមួយចន់តូចញញក៏អង្គុយព្រួយនៅមុខមាត់បឹងខ្លាចថាថ្ងៃនឹងកូនអត់អីឆីចន់តូចញញក៏លក់លៃបងសំណាញ់បន្ថែមលើកនេះឆាប់អីបានដុំថ្មមួយចន់តូចញញអត់ព្រួយហើយក៏ថាអើយបានដុំថ្មមួយបានទៅមិនណាក៏បានយកឲ្យកូនបោះលេងដែរមកដល់ផ្ទះកូនក៏សប្បាយចិត្តជាខ្លាំងព្រោះអីតាំងកើតមកមិនដែលមានអីលេងទេបានដុំថ្មមួយកណ្ដំគ្នាបោះទៅបោះមកពេលដុំថ្មនោះអាមៀលចុះអាមៀលឡើងកកិតនឹងអានៀបអាភក់ហុំឆោបដុំថ្មនោះវាឆាស់អស់ដុំថ្មនោះប្រែជាភ្លឺដូចជាពេជ្រចន់តូចញញឃើញថាអាដុំថ្មដែលគាត់យកមកពីបឹងនឹងคล้ายជាពេជ្រដែលភ្លឺចែងចាំងពីអ្នកប្តីប្រពន្ធនឹងក៏ថេកអរខ្លាំងឃើញពេជ្រចែងចាំងនៅនឹងមុខពួកគាត់ក៏គិតថាយកពេជ្រនឹងទៅលក់ឲ្យឆ្ដាច់ពេលព្រលឹមឡើងប្រពន្ធចន់តូចញញរៀបការហើយឆាច់យកពេជ្រលក់ឲ្យឆ្ដាច់ដើម្បីបដូរវាសនាស្ដេចក៏មានវិចារថាមើលស្ត្រីក្រីក្រមានវត្ថុកម្រអីយកមកឲ្យយើងពេលនៅប្រពន្ធចន់តូចញញយើងក៏ឆាយថង់ចេញពេជ្រដល់ភ្លឺថ្លាស្ដេចក៏បន្តថាអញ្ចឹងយើងឲ្យមាសមួយថង់ប្រពន្ធចន់តូចញញក៏ធ្វើមុខដូចជាមិនចង់ស្ដេចក៏បន្តថាបើមិនថង់មិនខន់អញ្ចឹង2ថង់ប្រពន្ធចន់តូចញញក៏នៅធ្វើមុខថង់ស្ដេចក៏តថា3ថង់ជាជំរើសចុងក្រោយបើអ្នកមិនលក់ឲ្យយកទៅវិញចោះពេលនោះប្រពន្ធចន់តូចញញក៏យល់ព្រមហើយក៏បរទេសសេះនឹងសម្ដៅទៅខ្ទាំដឹកមាស3ថង់តាមទៅជាមួយពេលទៅដល់ផ្ទះហើយចន់តូចញញក៏មានកង្វល់ឆ្ងល់ថាមាស3ថង់ហ្នឹងមានប្រមាណគីឡូទៅណដោយសារតែខ្លួនខសូម្បីតែអញ្ជីងមហាក្លឹងក៏អត់មានអញ្ចឹងក៏ប្រើកូនឲ្យទៅខ្ចីអញ្ជីងក្លឹងពីបងប្រុសចន់តូចញញក៏សួរថាហែងយកអញ្ជីងក្លឹងទៅធ្វើអីកូនក្មេងនោះក៏សដីថាយកអញ្ជីងហ្នឹងទៅក្លឹងមាសព្រោះអីអូវទៅបានមាស3ការុងខ្លួនជាអ៊ំហ្នឹងក៏និយាយថាមើលអញទៅដែរអញចង់ឃើញមាសហ្នឹងវាអស្ចារ្យប៉ុណ្ណាពេលទៅដល់ហ្នឹងបងប្រុសជន់តូចញញចង់ដាច់ផ្ងាព្រោះអីឃើញមាសពេញ3ការុងបងប្រុសចន់តូចញញក៏សួរថាឯងធ្វើម៉េចបានមាសហ្នឹងណាចន់តូចញញដែលជាប្រុសល្អក៏ប្រាប់ថាខ្ញុំចាប់សត្វឆ្មាយកទៅដូរមាសជាមួយស្ដេចមានឆ្មា3ការុងដូរបានមាស3ការុងដោយសារតែនៅក្នុងទីក្រុងក្នុងរាជវាំងរបស់ស្ដេចនឹងពោពេញដោយការ៉ុលកាឡាតរបស់ស្អាតត្រូវការ៉ុលកាឡាតកាត់ខ្ទេចសូម្បីតែពេលស្ដេចបរិភោគអាហារក៏ខឹងស្ទើរតែសាយសង្ខារដោយសារអាការ៉ុលកាឡាតនឹងមករំខានក្តីសុខរបស់ស្ដេចខ្ញុំក៏សម្រេចយកសត្វឆ្មា3ការុងទៅបលែងក្នុងទីក្រុងនិងរាជវាំងរបស់ស្ដេចឆ្មាពួកនោះក៏សម្រេចដេញចាប់ការ៉ុលកាឡាតស្ដេចគិតថាខ្ញុំឆ្លាតក៏ឲ្យមាស3ការុងមកឲ្យខ្ញុំពេលឮបែបនោះបងប្រុសចន់តូចញញក៏ថេកអរដើរកកេកកពេញភូមិទិញឆ្មាដាក់ការុងរួចដឹកសម្ដៅទៅទីក្រុងនឹងដើម្បីយកឆ្មាទៅជូនស្ដេចហើយក៏ទូលស្ដេចថាខ្លួនមានរបស់មានតម្លៃមកជូនខណៈនិយាយរួចហើយបងប្រុសចន់តូចញញក៏ឆាយម៉ត់ក្រុងឆ្មាដែលជាប់ក្នុងក្រុងនឹងវាបានរួចខ្លួនចេញក៏នាំគ្នាហត់បដិញហត់ចុះហត់ឡើងបែកកែវបែកចានរំខានគេរំខានឯងនឹងនៅក្នុងរាជវាំងហើយថែមទាំងខ្វាចជើងស្ដេចទៀតស
ស្ដេចកពោថាយ៉ាមនុស្សចោលមកសៀតហ៊ានលេងសើចជាមួយស្ដេចឆាច់អីស្ដេចអត់សើចយើងជាស្ដេចផែនដីយើងនឹងដាក់ឯងក្នុងគុកក្រោមដីមិនឲ្យឃើញពលឺថ្ងៃចាប់ពីថ្ងៃនោះទៅហ្នឹងហើយក៏លោបលងខុសផ្លូវគឺអញ្ចឹងដោយពាក្យចាស់ពោលថាគេហៅគុំខានគេបានកុំទៅ